ស្សនាវីដេអូនេះទាំងអស់គ្នា ខ្ញុំបាទឈ្មោះលឿនស៊ីតា យើងខ្ញុំឈ្មោះតាអូខ្ញុំឈ្មោះឆាំជាតាខ្ញុំឈ្មោះធីសវណ្ណលក្ខខ្ញុំឈ្មោះកានរតនា ខ្ញុំបាទឈ្មោះឆេងពលិតខ្ញុំបាទឈ្មោះតាំង ពួកយើងទាំងអស់គ្នាមកពីសាលាវិទ្យាល័យហ៊ុនសែនអនុក្រាបកន្ទួតមានប្រធានបទមួយនិយាយអំពីកង្វក់អាកាស យើងទាំងអស់គ្នាដឹងហើយថានៅក្នុងពិភពលោកដែលយើងទាំងអស់គ្នាកំពុងរស់នៅនេះគឺកំពុងគឺបានរងនៅកង្វក់បរិយាកាសយ៉ាងធ្ងន់ធ្ងរពីមជ្ឈដ្ឋានជុំវិញខ្លួនតើកង្វក់អាកាសបណ្ដាលមកពីកត្តាអ្វីខ្លះ យើងទាំងអស់គ្នាបានសិក្សានិងបង្ហាញអំពីកង្វក់បរិយាកាសកត្តាដែលនាំឲ្យមានកង្វក់បរិយាកាសមានពីរកត្តាគឺកត្តាមនុស្សនិងកត្តាធម្មជាតិកត្តាមនុស្សកំណើនប្រជាជនកាលណាប្រជាជនមានការកើនឡើងជាលំដាប់បរិមាណកង្វក់បរិយាកាសក៏កាន់តែខ្លាំងក្លាឡើងដែរស្ដែងចេញតាមរយៈការដុតសំរាមកាលណាយើងដុតសំរាមខ្យល់ពីពេញបរិយាកាសដែលជាខ្យល់ពុលការកាប់ព្រៃឈើដើម្បីយកមកធ្វើជាទីលំនៅឋានដែលជាទីជម្រកសម្រាប់មនុស្សរស់នៅនិងដើម្បីយកមកធ្វើជាគ្រឿងសង្ហារិមដែលមានដូចជាតូបទូសម្ភារៈផ្សេងៗទៀតកាលណាបាត់បង់ព្រៃឈើគឺជាកត្តាមួយដែលជួយជំរុញឲ្យមានកង្វក់បរិយាកាសពីព្រោះអឺនៅពេលដែលគ្មានព្រៃឈើវាអាចជួយបន្សុទ្ធខ្យល់ឲ្យបរិសុទ្ធបាននោះទេរួមបញ្ចូលទាំងការប្រើប្រាស់ប្រេងឥន្ធនៈសម្រាប់យានយន្តមិនបានត្រឹមត្រូវដែលជាការបង្កឲ្យមានបំពុលបរិយាកាស ទីពីរគឺកត្តាធម្មជាតិរួមមានបន្ទុះភ្លើងរំជួយដីរបាត់ភ្លើងឆេះព្រៃជាដើមយើងប្រកាសជាដឹងហើយថានៅពេលដែលមានគ្រោះធម្មជាតិទាំងនេះវាអាចធ្វើឲ្យប៉ះពាល់ដល់បរិស្ថានដូចជាបង្ភាយឧស្ម័នពុលចូលទៅក្នុងបរិយាកាសរួមមានឧស្ម័នកាបូនឌីអុកស៊ីតនិងស្ពនថឌីអុកស៊ីតដែលវាអាចធ្វើឲ្យប៉ះពាល់ដល់ជីវិតភាវរស់នៅលើភពផែនដីដូចជារុក្ខជាតិនិងសត្វបាត់បង់ជីវិតមនុស្សត្រូវបានខូចផលដំណាំនិងខូចសុខភាពជាដើម បើដូច្នេះយើងត្រូវធ្វើដូចម្តេចខ្លះដើម្បីកាត់បន្ថយកង្វក់អាកាស ការរស់នៅរបស់យើងស្ថិតនៅក្នុងបរិស្ថានមួយដែលល្អបរិសុទ្ធនិងជៀសផុតពីជំងឺផ្សេងៗយើងក៏បីត្រូវអនុវត្តនូវវិធានការមួយចំនួនដូចជា1យើងត្រូវប្រើប្រាស់ប្រេងឥន្ធនៈដែលមានគុណភាពខ្ពស់ដើម្បីជួយកាត់បន្ថយកង្វក់បរិយាកាសទី2យើងត្រូវប្រើប្រាស់រថយន្តទាំងឡាយណាដែលមិនបង្កឲ្យមានកង្វក់បរិយាកាស3យើងត្រូវជៀសវាងការដុតសំរាមឧស្ម័នដែលចេញអាចបណ្ដាលឲ្យមានកង្វក់បរិយាកាស4យើងត្រូវបំពាក់ឧបករណ៍តម្រង់ចម្រាស់ផ្សែងឬប្រព័ន្ធទឹកបាញ់ផ្សែងមុននឹងបញ្ចេញផ្សែងពុះទៅក្នុងបរិយាកាសខាងក្រៅ ទី5និយន្តការទូចក្រយានយន្តឬថ្មើរជើងចំពោះដំណើរផ្លូវជាតិត្រូវប្រើធម្មពលជាអតិចធម្មពលរាវីរាវីអគ្គិសនីធម្មពលពន្លឺព្រះអាទិត្យធម្មពលខ្យល់ត្រូវត្រូវជំរុញឲ្យមានការដាំដើមឈើជុំវិញបរិវេណរោងចក្រសហគ្រាសទីសាធារណៈរមណីយដ្ឋាននិងតំបន់ទេសចរណ៍ ជាចុងបញ្ចប់ក្រុមយើងខ្ញុំសូមថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ក៏ដូចជាសូមខន្តីអភ័យទោសរាប់ចំនួនឆ្កដែលមានក្នុងវីដេអូនេះ។